សួស្តីបងប្អូនអញ្ចឹងនៅក្នុងវីដេអូនេះយើងនឹងរៀនវីចំណុច1 2ហើយជា3ទី1តកតងនឹងបាទផលបូកហើយនឹងផលគុណឫសនៃសមីការដឺក្រេទី2បាទសមីការដឺក្រេទី2ពេលមួយទៀតយើងនឹងសិក្សាអំពីប្រភេទឫសបាទប្រភេទឫសអញ្ចឹងទី3យើងសិក្សាអំពីប្រព័ន្ធសមីការហ្នឹងហើយប្រព័ន្ធសមីការអញ្ចឹងអឺចំពោះទី1ផលបូកឫសនិងផលគុណឫសនេះលោកគ្រូចង់បញ្ជាក់បន្តិចវាកើតឡើងចំពោះតែសមីការដឺក្រេទី2មានមួយអញ្ញាទេតោះនេះឧទាហរណ៍ថាឥឡូវលោកគ្រូមានសមីការ ax ការ៉េបូកឲ្យ bx បូកឲ្យ c គឺស្មើ0អញ្ចឹងជាទូទៅកាលណាយើងនិយាយពីឫសអូនច្បាស់ជានឹកឃើញពីអីគឺនឹកឃើញអំពីការរកតាម data ឬក៏ការដាក់ជាផលគុណកតាដើម្បីអីដើម្បីយកវាទៅធ្វើផលអីគេធ្វើមាធិគុណឬក៏មាធិបូកចឹងទៅប៉ុន្តែនៅក្នុងករណីនេះខ្ញុំគិតថាដូចជាមិនចាំបាច់ទេមិនចាំបាច់បែបម៉េចបើសិនជាគេសួររកផលបូកអូនឯងគ្រាន់តែអីយើងតាំង x1 x2 ជាឫសអញ្ចឹងផលបូកឫសមានន័យថា x1 បូក x2 គឺវាស្មើជាមួយនឹងដក b លើ a អូនគ្រាន់តែយក b ដកឲ្យ b ចែកនឹង a តែបើសិនជាគេសួររកផលគុណដែល x1 គុណ x2 គឺស្មើជាមួយនឹងអី c លើ a អញ្ចឹងដែរហ្នឹងឥឡូវយើងមកធ្វើលំហាត់ម្ដងអញ្ចឹងលំហាត់ឧទាហរណ៍ថាលោកគ្រូមាន 2x ការ៉េបូកឲ្យ 3x បូក 3x ដកឲ្យ5ស្មើ0អញ្ចឹងដោយអីគេយើងអាចថាដោយ alpha ហើយនិង beta ជាឫសនៃសមីការហ្នឹងជាឫសសមីការអញ្ចឹងកាលណាគេតាងជាឫសសមីការគេឲ្យយើងរក alpha បូកឲ្យ beta មានន័យថាផលបូកព្រមទាំង alpha គុណនឹង beta អញ្ចឹងនៅក្នុងការរកនេះអូនឯងមិនចាំបាច់ទៅស្មុគស្មាញទេយើងគ្រាន់តែប្រើរូបមន្តដែលយើងបានរៀនមកកាលណាយើងយកបូកយើងយកគេ b ចែកនឹង a ទៅហ្នឹងហើយអញ្ចឹងយើងអាចរំលឹកមកដោយសមីការហ្នឹងហើយចម្លើយរបស់យើងអញ្ចឹងដោយយើងមានសមីការអីយើងមានបាទយើងមានអីសមីការយើងគឺ 2x ការ៉េបូកឲ្យ 3x ដក5ស្មើ0អញ្ចឹងកាលណាយើងមានប៉ុណ្្នឹងយើងទាញបាន a ស្មើប៉ុន្មាន a ស្មើ2 b ស្មើ3ហើយ c ស្មើដក5ដូច្នេះបានន័យថាម៉េចគឺបានន័យថា a ស្មើ2 b ស្មើហ្នឹងអញ្ចឹងយើងធ្វើតាមប្រមោះតាមហ្នឹងហើយតាមអីគេ alpha បូកឲ្យ beta គឺវាស្មើនឹងដក b លើ a អញ្ចឹងនោះយើងទាញបានហើយនោះ alpha បូកឲ្យ beta គឺស្មើជាមួយនឹងដក3លើ2សួរថាចុះលោកគ្រូមិនក៏ធ្វើកាត់ចឹងមិនសម្រាយមេរៀនគេប្រាប់យើងហើយហ្នឹងហើយអញ្ចឹងបើមួយទៀត alpha បូក beta ស្មើអីគឺស្មើនឹង c លើ a អញ្ចឹងយើងទាញបានអីគេនោះ alpha beta យើងជួសមក c ស្មើដក5លើ2អញ្ចឹងតែអញ្ចឹងចម្លើយយើងមានតែប៉ុណ្្នឹងឯងអូនវាអត់មានអីទេវាមានតែប៉ុណ្្នឹងតោះនេះវាមានតែប៉ុណ្្នឹងឯងបើយើងនិយាយអស់ទៅអញ្ចឹងចំណុចចំពោះផលបូកឬនឹងផលគុណនឹងដូចជាមានតែប៉ុណ្្នឹងឯងចុះបើសិនជាលំហាត់ខ្លះគេឧទាហរណ៍ចុះឧទាហរណ៍ថាគេឲ្យយើងរកអីគេ alpha ការ៉េ beta បូកជាមួយនឹង beta ការ៉េ alpha ពេលខ្លះគេឲ្យយើងរកអី1លើ alpha បូកឲ្យ1លើ beta ចំពោះក្នុងការរកនេះបើយើងនិយាយស្ដាប់វាដូចជាល្បិចមួយចឹងល្បិចបែបម៉េចល្បិចឲ្យយើងវង្វេងរកអត់ចេញយើងគិតថាមេរៀនយើងតែប៉ុណ្ណេះតាហ្នឹងហើយចុះយើងរកម៉េចឥឡូវឧទាហរណ៍ថាលោកគ្រូរកមួយចោះ alpha ការ៉េ beta បូកឲ្យ beta ការ៉េ alpha។ ត្រូវចាំថាយើងមានតែ alpha គុណ beta ហើយនិង alpha បូក beta ទេយើងដឹងតម្លៃប៉ុន្តែសំណួរយើងសួរថាចុះ alpha ការ៉េ beta បូក beta ការ៉េ alpha ហ្នឹងយើងរកបែបម៉េចបើយើងស្គាល់តែ alpha បូក beta និង alpha គុណ beta ហ្នឹងក្នុងការរកហ្នឹងបងអូនគិតមកក្តាំងបងអូនគិតថាអាចនឹងរកតាម delta ដើម្បីរកឬតែថាការពិតមិនបាច់ទេយើងមើលសិនលំហាត់វាមានគន្លឹះរបស់វានៅក្នុងលំហាត់នេះយើងអាចយក alpha ជាកត្តារួមសិនមកអញ្ចឹងអាមុខវានៅសល់អី alpha beta បូកឲ្យ beta ការ៉េអា beta ការ៉េតទេព្រោះ alpha យើងចាប់បាត់ហើយប៉ុន្តែករណីហ្នឹងយើងឃើញថាអូយើងឃើញវាមានតួ beta ដូចគ្នាទៀតអញ្ចឹងន័យថាម៉េច alpha beta កត្តាជាមួយនឹង alpha បូកឲ្យ beta អញ្ចឹងយើងជួលតម្លៃយើងមក alpha គុណ beta ស្មើដកបាន5លើ2ចុះ alpha បូក beta ដក3លើ2អញ្ចឹងវាទៅជាអីដកគុណឲ្យដកបូក5គុណនឹង3 15ហើយនឹង2គុណ2 4អញ្ចឹងមានតែប៉ុណ្្នឹងឯងចំពោះខគេឲ្យយើងរក1លើ alpha បូកឲ្យអី1លើ beta អូនឯងត្រូវភាគបែកមកដំបូងភាគបែករួមវាគឺកាត់ចេញពី alpha គុណ beta ចុះទី1គុណខ្វែងនេះ alpha គុណ1ស្មើនឹងbeta គុណ1ស្មើ beta អានេះវាបានហើយបូក alpha អញ្ចឹងអានេះយើងអាចដាក់បញ្ច្រាស់ក៏បានដែរតោះនេះកន្លែងហ្នឹងហើយបន្តយើងជួមកវាបានទៅជាអីដក3លើ2ទៅចែកជាមួយនឹងដកមក5លើ2នេះចែក alpha គុណ beta ហ្នឹងអញ្ចឹងដកចែកនឹងដកវាបូកហើយប្រភេទទី1ចែកប្រភេទទី2គឺគុណនឹងចម្រាស់ប្រភេទទី2អញ្ចឹងវាទៅជាអី6លើ10សម្រួលទៅវាបាន3លើ5អញ្ចឹងតែបើយើងចង់លឿនយើងអាចសម្រួលអាពីរហ្នឹងទៅវាចេញចម្លើយអញ្ចឹងចំពោះលំហាត់ឬក៏អ្វីដែលយើងរៀនចំពោះផលបូកឬផលគុណឬគឺមានប៉ុណ្ណាបាទនេះបាទចុះមួយទៀតចំណុចទី2ប្រភេទនៃឫសប្រភេទនៃឫសហ្នឹងបែបម៉េចប្រភេទនៃឫសលោកគ្រូចង់បញ្ជាក់បន្តិចប្រភេទនៃឫសហ្នឹងសំដៅលើអីឧទាហរណ៍ថាបងអូនឯងមានសមីការដដែលមិញ ax ការ៉េបូកឲ្យ bx បូកឲ្យ c ស្មើ0ជាធម្មតានៅក្នុងផ្លូវដែលយើងត្រូវរកឫសសមីការឫសសមីការយើងត្រូវដឹងអីមុនសិនគឺយើងត្រូវដឹង data សិនមែនទេតែយើង OK រក data ស្មើ b ការ៉េដក 4ac ហើយបានយើងអីពេលខ្លះយើងអ្នកខ្លះគាត់រកនឹងហើយគាត់រកអីគាត់រកឬ data រកឬ data ហើយបានរកឬសមីការដែលអីដែល x វាស្មើជាមួយនឹងដក b បូកដកឬ data ចែកនឹង 2a ហ្នឹងហើយអញ្ចឹងមាគ៌ាដែលយើងអាចប្រើសម្រាប់រកឬសមីការដូចគ្នាទី2គឺបែបហ្នឹងប៉ុន្តែបងអូនត្រូវចាំថាមានន័យថាម៉េចអា delta គឺដំបូងគេអញ្ចឹងមានន័យថាអានឹងដូចគ្រឹះផ្ទះគ្រឹះផ្ទះបើគ្រឹះផ្ទះខ្សោយផ្ទះលលំបើគ្រឹះផ្ទះរឹងមាំផ្ទះក៏រឹងមាំដែរអញ្ចឹងដូចគ្នាតម្លៃរបស់ data គឺវាអាចមានឥទ្ធិពលជាឥទ្ធិពលទៅលើឫសហ្នឹងហើយមានន័យថាម៉េចបើសិនជា data យើងនឹងរកចេញមកវិជ្ជមានអញ្ចឹងន័យថាឫសរបស់យើងអីគេមានឫស2ជាចំនួនពិតឫស2ជាចំនួនពិតណាតែបើសិនជាប្អូនរកឃើញ data ស្មើ0មានឫសដប់ឬក៏ឫសតែមួយបាទមានឫសដប់មានន័យថាម៉េច x1 និង x2 ស្មើគ្នាតែបើសិនជា data តូចជាង0មានឫសជាចំនួន complex ពីរផ្សេងគ្នាបាទជាចំនួនcomplex ប៉ុណ្ណឹងអញ្ចឹងចូលមកលំហាត់យើងឥឡូវយើងមានលំហាត់មួយចុះឧទាហរណ៍ថាលោកគ្រូមានសមីការមួយដាក់នេះពណ៌ដូចឧទាហរណ៍ថាឥឡូវខ្ញុំមាន x ការ៉េបូកឲ្យ x បូកឲ្យ2ស្មើ0គេឲ្យរកប្រភេទឫសអញ្ចឹងក៏យើងគ្រាន់មក delta វាស្មើអី delta វាមិនស្មើនឹង b ការ៉េ b ការ៉េប៉ុន្មានឥឡូវ a ស្មើប៉ុន្មាន1 b ស្មើ1 C ស្មើ2អញ្ចឹងមានន័យថា data ស្មើ b ការ៉េដក 4ac នេះបើយើងគិតទៅវាអាចស្មើ1ការ៉េដកឲ្យ4គុណឲ្យ1គុណឲ្យ2អញ្ចឹងវាស្មើ1ដក8ដែលវាស្មើដក7ឃើញទេអញ្ចឹងឃើញ data តូចជាង0អញ្ចឹងកាលណា data តូចជាង0សមីការមានឬអីសមីការមានឬជាចំនួនវិជ្ជមានអូមានឬជាចំនួន complex បាទ complex វាដាក់ complex ចឹងទៅប៉ុណ្ណឹងតែយើងទាញបាន x របស់យើងវាស្មើដក b បូកដកឬ data លើ 2a ខ្ញុំភ្លេចរោមួយកន្លែងនេះយើងអាចរោឬ data បានឬដក7មែនទេឬ data យើងស្មើឬដក7អញ្ចឹងវាស្មើបាន e ឬ7អញ្ចឹងតែចានេះក៏វាអញ្ចឹងវាន័យថាវាស្មើជាមួយដក1បូកដក e ឬ7លើ2អញ្ចឹងឬវាប៉ុណ្ណឹងសិនជាវា0ឬដប់មានតែមួយទេតួយ៉ាងឧទាហរណ៍ថាដូចខ្ញុំមាន x ការ៉េដក x ការ៉េស្មើ0អញ្ចឹង data ស្មើ b ការ៉េ14 ac b 0បាត់ហ្នឹងចុះអី a a1 4 ac a1 c 0អញ្ចឹងវាស្មើ0អញ្ចឹងឬដប់វាគឺអី x ស្មើ0មានតែមួយហ្នឹងឃើញទេណាតែបើសិនជាឬធំជាង0ឬក៏វិជ្ជមានវាមានឬពីរជាចំនួនពិតចឹងទៅដូចជាប៉ុណ្្នឹងឯងចំពោះមួយទៀតប្រព័ន្ធសមីការប្រព័ន្ធសមីការបើយើងប្រើពាក្យមួយទៀតគេហៅថាសមីការវាពីរចងគ្នាឧទាហរណ៍ថាខ្ញុំមាន x បូកឲ្យ y ស្មើ4 x ដកឲ្យ y ស្មើ0ចឹងបាទអញ្ចឹងបានន័យថាម៉េចបើយើងគិតសមីការទៅទេវាតែឯងតម្លៃរបស់វាអត់ចាំបាច់ត្រូវណាមិនទេតែនៅក្នុងប្រព័ន្ធសមីការរបស់យើងវាមានលក្ខខណ្ឌមួយបានន័យថាម៉េចគឺបានន័យថាតម្លៃ x ដែលនៅក្នុងសមីការនេះព្រមទាំងតម្លៃ y នៅក្នុងសមីការនេះតម្លៃវាគឺដូចគ្នាជាមួយនឹង x មានន័យថា x អានេះនិង x អានេះដូចគ្នា y អានេះនិង y អានេះក៏ដូចគ្នាដែរតោះនេះអញ្ចឹងកាលណាដូចគ្នាអញ្ចឹងយើងអាចបំបត្តិគ្នាបាននេះបូកគ្នាចូលបាននេះបានអញ្ចឹងខ្ញុំបូកគ្នាចូលមកវាបានហើយ x បូក x 2x អកុសលបូក y ដក y 0បាត់ហើយអញ្ចឹងវានៅសល់4ដែរខាងនេះពង0 4ហើយ x ស្មើនឹង4ចែកនឹង2គឺវាស្មើ2ចុះ y យើងដឹងថា x បូកឲ្យ y ស្មើ4អញ្ចឹងយើងទាញបានហើយយើងទាញបាននាំឲ្យ y ស្មើនឹង4ដក x ឬក៏វាស្មើ4ដក2ដែលវាស្មើ2តោះនេះកន្លែងហ្នឹងអញ្ចឹងវីដេអូយើងមានតែប៉ុណ្្នឹងឯងអរគុណណាបាទ។